បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំតាមបណ្ដាខេត្តតាមបណ្ដារាជធានីដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ជាលក្ខណៈដឹកជញ្ជូនអាជីវកម្មបាទជាសម្ភារៈធ្ងន់ឬក៏ស្រាលបាទកំ plext ជាមួយនឹងខ្ញុំបាទសុខហេងបាទនាំយកឡានម៉ាក់ហេឡុចបាទយកមកធ្វើការឡាយបង្ហាញចែកជូនពុកម៉ែបងប្អូនដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទឡាននេះដែលជាប្រភេទឡានហេឡុចស្រីឆ្នាំ1989បាទឡាននេះអត់មានបុកអត់មានប៉ះសាច់ដែកអត់ពីតពុកអត់មានច្រេះបាទទឹកថ្នាំបាទធ្វើការរៀបចំឌូមីឲ្យស្អាតមួយជុំតែម្ដងជាមួយនឹងទឹកថ្នាំបាទជាមួយនឹងផ្នែកចង្កៀងមុខគឺនៅស៊ីនថ្មីភ្លឺថ្លាបាទអត់ទាន់មានស្លេកស្លោឬក៏បាក់បែកទេបាទជាមួយនឹងការប្រើប្រាស់ដោយកម្លាំងម៉ាស៊ីនម៉ាស៊ូតបាទប្រភេទប្រប់លេខអូតូបាទប្រើប្រាស់ដោយពង2បាទជាមួយនឹងបូមផ្នែកខាងក្រោយបាទប្រើប្រាស់ជាមួយនឹងកង់ក្រោយបាទជាមួយនឹងបូមហើយនឹងចន្ទះបាទអាចដឹកនឹងត្រទម្ងន់បានធ្ងន់បាទអាចរត់ផ្លូវឆ្ងាយមិនមានបញ្ហាបាទឡាននេះធ្វើការតេស្តរៀបចំរួចជាស្រេចតែម្ដងបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទដោយពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការឡាយបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទទាំងផ្នែកខាងក្នុងខាងក្រៅជូនពុកម៉ែបងប្អូនគ្រប់ក្លុកលេទាំងអស់បាទហើយក៏សូមបញ្ជាក់ជូនពុកម៉ែបងប្អូនថាឡាននេះគឺមានផ្លាកលេខបាទ 2B5092 បាទពុកម៉ែបងប្អូនបាទជាប្រភេទឡាន Toyota Hilux បាទពុកម៉ែបងប្អូនបានឃើញហើយជាឡានដែលមានឯកសារគ្រប់បាទជាប្រភេទឡានពណ៌សបាទទឹកថ្នាំគឺធ្វើការដោយមីរៀបចំហើយមួយជុំហើយជាស្រេចតែម្ដងបាទជាមួយនឹងយ៉ាងដែកយ៉ាងនេះគឺធន់នឹងការដឹកជញ្ជូនបាទมันងាយបាក់បែកឬក៏បោទេបាទជាមួយសំបកនៅថ្មី 90% បាទជាមួយនឹងសំបកបាទគឺនៅថ្មី 90% តែប្រងបាទហើយដោយពុកម៉ែបងប្អូនបានជ្រាបហើយថាទឹកថ្នាំគឺធ្វើការដូមីហើយមួយជុំហើយជាស្រេចបាទជាមួយនឹងទឹកថ្នាំហើយជាមួយនឹងផ្នែកខាងក្រោយបាទជាមួយនឹងការតត្រង់ដំឡើងបាទដាក់ជាសម្ភារៈនេះគឺហើយជាស្រេចតែម្ដងបាទជាមួយនឹងកាងក្រោយបាទជាមួយនឹងអ៊ីណុកបាទដែលរឹងមាំបាទជាមួយនឹងផ្នែកកង់ក្រោយបាទជាមួយនឹងយ៉ាងដែកហើយជាមួយនឹងសំបកថ្មីបាទចូល 90% តែម្ដងបាទជាមួយនឹងសំបកថ្មីហើយជាមួយនឹងចន្ទះបាទអមជាមួយនឹងបូមបាទធន់នឹងការដឹកដែលថាជាមួយនឹងសាច់ដែកដែលអត់មានពុកអត់មានច្រេះបាទពុកម៉ែពលមកឃើញហើយបាទជាមួយនឹងតួស័ក្តិដែកនេះគឺរឹងមាំតែម្ដងបាទពុកម៉ែបងបាទអត់មានពុកអត់មានច្រេះទេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូនីមីងដែលកំពុងស្វែងរកទិញឡានបាទប្រភេទឡានដឹកជញ្ជូនហើយជាមួយនឹងឡានដែលមានតម្លៃទូថ្លៃបាទជាប្រភេទឡាន Toyota Hilux នេះបាទ complex ខសសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូបាទដោយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹង stop ស្គៀង Dumi ទឹកថ្នាំនេះគឺមួយជុំហាត់ស្អាតហើយជាស្រេចបាទពិសេសគឺពុកម៉ែបងប្អូនទិញទៅគឺយកទៅប្រើតែម្ដងហើយជាមួយនឹងកម្លាំងម៉ាស៊ីនម៉ាសូតទៅទៀតដល់ពុកម៉ែបងប្អូនហើយខ្ញុំច្បាស់ធ្វើការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានគ្រប់ប្លុកលៀតបាទជាមួយនឹងយ៉ាងនេះគឺរឿងមួយប្រភេទយ៉ាងដែកបាទហើយជាមួយនឹងសំបកនេះគឺនៅថ្មីបាទពុកម៉ែបងប្អូនបាទអាចយកទៅប្រើបានរយៈពេលយូរតែម្ដងហើយជាមួយនឹងតួស័ក្តិស៊ីបាទអត់ទាន់មានពុកអត់ទាន់មានច្រេះទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទអត់ទាន់មានពុកអត់ទាន់មានច្រេះទេបាទជាមួយនឹងតួស័ក្តិស៊ីរឹងមាំតែម្ដងបាទហើយជាមួយនឹងបូមអមជាមួយនឹងចន្ទះបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងចន្ទះនេះគឺរឹងមាំបាទហើយជាមួយនឹងបូមគឺអមគ្នាបាទគឺរឹងមាំតែម្ដងហើយពិសេសជាមួយនឹងឡានដែលប្រើប៉ុង2បាទហើយសាច់ដែកទឹកថ្នាំនេះគឺនឹងហាប់ណែនល្អណាស់ពុកម៉ែបងប្អូនបានឃើញហើយបាទនៅអែមតែម្ដងបាទជាមួយនឹងខាងមុខក៏ដូចគ្នាបាទជាមួយនឹងយ៉ាងសបកថ្មីរឹងមាំតែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងផ្នែកប្លុកផ្សិនគឺនៅស្អាតបាទអត់ទាន់មានពុកមានច្រេះទេបាទពិសេសជាមួយនឹងកម្លាំងម៉ាស៊ីនម៉ាសូតគឺធំបាទហើយក៏ជាប្រភេទម៉ាស៊ីនសេនផងដែរបាទពុកម៉ែបងប្អូនបាទជាប្រភេទម៉ាស៊ីនសេនបាទហើយជាមួយនឹងកម្លាំងអាគុយខ្លាំងបាទអាគុយនេះគឺនៅខ្លាំងតែម្ដងបាទជាមួយនឹងភ្លើងបាទជាមួយនឹងសាច់ដែកដែលអត់មានពុកអត់មានច្រេះបាទសាច់ដែកនឹងហាប់ណែនល្អណាស់បាទអត់មានពុកអត់មានច្រេះទេបាទគប់ក្លុកក្លៀតបាទហើយជាមួយនឹងម៉ាស៊ីនក៏អត់មានសើម
បាទអត់មានហើយទេម៉ាស៊ីនស្ងាត់រត់ស្ទុះជន់ខ្លាំងតែម្ដងបាទប្រហែលបងបាទជន់ខ្លាំងតែម្ដងបាទហើយជាមួយនឹងពងព្រីសឺម៉ាស៊ីនត្រជាក់អីគឺនៅដំណើរការល្អទាំងអស់បាទជាមួយនឹងឌីឡូម៉ូសាក់អគុយកម្លាំងខ្លាំងបាទឡាននេះគឺធ្វើការតេស្តរួចជាស្រេចបាទសម្រាប់ប្រហែលបងប្អូនលោកពូនិមីបាទបញ្ញត្តិក្នុងការទិញយកទៅប្រកបអាជីវកម្មការដឹកជូនជាអវ៉ាន់ជាសម្ភារៈបាទតិចច្រើនច្រើនក្តីបាទដោយពុកម៉ែបងប្អូនបានឃើញហើយប្រភេទឡាននេះគឺអាចប្រើប្រាស់បាទជាមួយនឹងការដឹកជូនតែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបាទចែកជូនពុកម៉ែបងប្អូនមួយកាន់ទៀតបាទបាទដោយពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការបង្ហាញផ្នែកខាងក្នុងបាទជាមួយនឹងសាច់ជាន់ជាងគឺនៅស្អាតហើយជាមួយនឹងការប្រើប្រាស់ដោយប្រភេទកញ្ចក់ល្វីទេបាទហើយដោយពុកម៉ែបងប្អូនបន្តការតាមដានបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទគឺនៅអត់តមានបាក់បែកទេបាទជាមួយនឹងគ្រឿងជាប់គឺនៅស្អាតបាទគ្រឿងជាប់គឺនៅស្អាតទាំងអស់តែម្ដងបាទមិនតមានបាក់បែកខូចខាតទេបាទជាមួយនឹងសាច់ជាប់តាប់ឡូគឺនៅថ្មីបាទនៅស្អាតតែម្ដងបាទជាមួយនឹងសាច់ជាប់ជាងគឺនៅស្អាតដូចគ្នាហើយក៏សូមបញ្ជាក់ពុកម៉ែបងប្អូនថាឡាននេះគឺប្រើប្រាស់ដោយប្រភេទលេខដៃបងប្អូនបាទថ្ងៃជាមួយនឹងប្រអប់លេខធានាថាអែមបាទធានារត់ស្រួលអត់មានបញ្ហារកការប្រើប្រាស់ទេបាទជាមួយនឹងប្រអប់លេខបាទថ្ងៃជាមួយនឹងកុងទ័រកឡូកុងទ័រសាំងគឺនឹងដំណើរការល្អតែម្ដងតែម្ដងបាទហើយពុកម៉ែបងប្អូនមកមើលជាមួយនឹងស្រោមពូកបាទគឺនៅថ្មីស្អាតតែម្ដងបាទធ្វើការរៀបចំឲ្យជាស្រេចបាទជាមួយនឹងស្រោមពូកបាទជាមួយនឹងកឡុកកលីទឹកដែកក៏អត់មានពុកអត់មានច្រេះដែរបាទពុកម៉ែបងប្អូនបាទធានាថាថ្មីស្អាតតែម្ដងបាទជាមួយនឹងឡាននេះហើយជាមួយនឹងចកលេខបាទអំយ៉ាជាមួយនឹងប្រាំងជាមួយនឹងហ្គែបាទគឺនៅជាន់ស្មូតល្អណាស់បាទអត់ទាន់មានបញ្ហារកការប្រើប្រាស់ជាន់មិនទៅឬក៏កៀងអីទេបាទគឺនៅប្រើយ៉ាងស្រួលតែម្ដងហើយយើងមើលជាមួយនឹងផ្នែកខាងក្រោយបាទបើសិនជាពុកម៉ែបងប្អូនមានសមាជិកបាទ5នាក់អាចធ្វើដំណើរក្នុងពេលតែមួយបានបាទពុកខាងក្រោយនេះយើងអាចអង្គុយបាន3នាក់ខាងក្រោយទៀតបាទពុកម៉ែបងប្អូនមកឃើញហើយបាទហើយឆ្លាស់តែម្ដងបាទមិនចង្អៀតទេហើយជាមួយនឹងផ្នែកខាងមុខបាទជាមួយនឹងស្រោមពូកធ្វើការរៀបចំដេហើយជាស្រេចស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទហើយអញ្ចឹងយើងមើលជាមួយនឹងបាទខាងក្រោមតើយ៉ាងម៉េចដែរបាទជាមួយនឹងបាទខាងក្រោមវិញគឺឆ្លាស់នេះស្អាតតែម្ដងបាទអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទសាច់ដែកបាទខាងក្រោមនេះគឺនឹងហាប់ដែរល្អបាទពិសេសជាមួយនឹងការប្រើប្រាស់ដោយប្រភេទប៉ុង2បាទសាច់ដែកអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទអញ្ចឹងយើងមកមើលផ្នែកខាងក្រោយរបស់គ្នាបាទជាមួយនឹងសាច់ដែកផ្នែកខាងក្រោយបាទនេះពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងផ្នែកខាងក្រោយជាមួយនឹងបូមបាទគូបជាមួយនឹងជាទៀសបាទគឺហាប់ណែនល្អហើយជាមួយនឹងសាច់ដែកដែលអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបាទជាមួយនឹងប៉ុង2បាទយ៉ាងរឹងមាំបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទជាមួយនឹងធុងសាំងធុងប្រេងនេះគឺធំតែម្ដងបាទចំណុះដល់ទៅ60លីត្របាទហើយជាមួយនឹងសាច់ដែកអីក៏អត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបាទនៅថ្មីរឹងមាំតែម្ដងបាទឡាននេះបាទនិយាយទៅចំណុចដែលធ្វើច្រើនជាងគេនេះគឺសំខាន់គឺឡាននេះបាទធ្វើការបាញ់ថ្នាំទាំងមូលហើយជាស្រេចតែម្ដងបាទហើយមិនពិបាកទេបាទជាមួយនឹងឡានស៊េរីនេះឆ្នាំនេះបាទធ្វើការបាញ់ថ្នាំហើយជាស្រេចអញ្ចឹងពុកម៉ែបងប្អូនគឺងាយស្រួលតែម្ដងគឺយកទៅប្រើតែម្ដងឡាននេះធ្វើការរៀបចំនិងធ្វើតេស្តបាទបើកនិងដឹកជញ្ជូនបាទប៉ាន់ស្មានទម្ងន់ហើយជាស្រេចបាទมันមានបញ្ហារកការប្រើប្រាស់ទេបាទជាមួយប្រអប់លេខជើងក្រមនេះគឺនឹងហាប់ណែនល្អណាស់បាទពុកម៉ែបងប្អូនបាទធានាជូនឡានដែលមានឯកសារគ្រប់มันមានបញ្ហាពាក់ព័ន្ធជាមួយនឹងឯកសារបាទជាមួយនឹងឡានដែលអត់មានបញ្ហារកការប្រើប្រាស់ម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលតែម្ដងបាទជាមួយនឹងម៉ាស៊ីនត្រជាក់ជើងក្រមហាប់ណែនល្អបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែរកំពុងស្វែងរកកុំភ្លេចខសាក់សួរតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូជាមួយខ្ញុំបាទសុខហេងកុំភ្លេចពុកម៉ែបងប្អូនកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ